ពិតជារន្ធត់ខ្លាំងណាស់គឺមានករណីបាក់ស្ពានផ្លូវដែកមួយនៅប្រទេសឥណ្ឌាស្លាប់ជាង20នាក់ប្រទេសឥណ្ឌាដោយអាជ្ញាធរមូលដ្ឋានបានរាយការណ៍ថាមនុស្សយ៉ាងតិច18នាក់បានស្លាប់ក្រោយការបាក់កាលពីថ្ងៃទី23សីហាស្ពានផ្លូវដែកកំពង់សាងសង់កាត់ពីលើជ្រលងភ្នំមួយនាភាគអេសានប្រទេសឥណ្ឌាទីបតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន AFP ហើយប្រមុខរដ្ឋាភិបាលនៃរដ្ឋមីសូរ៉ាមលោកសូរ៉ាមថាំងថ្លែងថាស្ពានផ្លូវដែកកំពង់សាងសង់នេះនៅសាអ៊ីរ៉ាំងជិតក្រុងអៃសាវីបានបាក់នាថ្ងៃទី23ខែសីហានេះវីដេអូមួយដែលលោកចេញផ្សាយតាមបណ្ដាញសង្គមបង្ហាញថាគ្រឹះដែលបាក់ធ្លាក់ចេញពីសសរស្ពាននិងធ្លាក់មកខាងក្រោមលោកបាននិយាយបន្តទៀតថាមនុស្សម្នាបានលើគ្នាមកជួយសង្គ្រោះលោកសម្ដែងការក្តុកក្តួលចំពោះសោកនាដកម្មនេះមេប៉ូលីសជាន់ខ្ពស់ម្នាក់និយាយថាមកទល់ពេលនេះពួកអ្នកជួយសង្គ្រោះប្រមូលសាកសពមនុស្សបាន18នាក់ហើយហើយកម្មករ40នាក់កំពុងធ្វើការនៅការដ្ឋាននេះពេលមានគ្រោះថ្នាក់នយោជិកផ្លូវដែកម្នាក់និយាយថាសាកសពមនុស្សដល់ទៅ22នាក់បានត្រូវរកឃើញហើយមនុស្ស4នាក់ទៀតកំពុងបាត់ខ្លួន។